ប្រទេសបែលហ្ស៊ិកអនុម័តបញ្ជូនយន្តហោះចម្បាំង F-16 ចំនួន30គ្រឿងទៅឲ្យអ៊ុយក្រែនតែហាមអ៊ុយក្រែនវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីសង្គ្រាមលំហអាកាសនឹងចាប់ផ្ដើមឆាប់ៗនេះហើយគេរំពឹងថានៅចុងខែមិថុនាឬខែកក្កដាអ៊ុយក្រែននឹងទទួលបានយន្តហោះ F-16 យ៉ាងតិចចំនួន9គ្រឿងដែលជាការផ្ដល់ជំនួយរបស់ពួកបច្ចម្ប្រទេសក្នុងក្របខ័ណ្ឌនៃអង្គការយោធា NATO F-16 វាគឺជាសពាវុធលំហអាកាសរបស់សហរដ្ឋអាមេរិកដែលប្រទេសចំនួន4នៅក្នុងទ្វីបអឺរ៉ុបនោះមាននៅក្នុងដៃហើយសន្យាបញ្ជូនទៅឲ្យអ៊ុយក្រែនប្រទេសចំនួន4នោះគឺប្រទេសហូឡង់ដាណឺម៉ាកណ័រវេសនិងបែលស៊ិកនៅថ្ងៃនេះទស្សនាវដ្ដី Newsweek របស់សហរដ្ឋអាមេរិកបានធ្វើសេចក្តីរាយការណ៍ថាក្នុងដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀស្លេតស្គីនៅប្រទេសបែលស៊ិកគឺមេរនាំនៃប្រទេសបែលស៊ិកនិងលោកស្លេតស្គីបានចុះកិច្ចព្រមព្រៀងដើម្បីទទួលយកយន្តហោះចម្បាំង S-16 ពីប្រទេសបែលស៊ិកចំនួន30គ្រឿងវាយោងតាមប្រភពដដែលនេះប្រទេសបែលស៊ិកនឹងបញ្ជូន S-16 ទៅឲ្យអ៊ុយក្រែនក្នុងចំនួន30គ្រឿងនោះគឺចាប់តាំងពីចុងឆ្នាំ2024នេះតទៅរហូតដល់ឆ្នាំ2028ប៉ុន្តែបែលស៊ិកនឹងបញ្ជូន S-16 វគ្គដំបូងទៅឲ្យអ៊ុយក្រែននៅចុងឆ្នាំ2024ឬក៏ដើមឆ្នាំ2025យ៉ាងតិចចំនួន4គ្រឿងជាមុនសិនការចោះលេខារបស់មេរនាំនៃប្រទេសបែលស៊ិកនិងប្រធានាធិបតីវ៉ូឡូឌីមៀស្លេនស្គីនៅលើទឹកដីនៃទីក្រុងប្រ៊ុចសែលប្រទេសបែលស៊ិកដែលថា F-16 ចំនួន30គ្រឿងនោះត្រូវតែអនុម័តបញ្ជូនទៅឲ្យអ៊ុយក្រែនជាមួយគ្រីតនេះបែលស៊ិកដែលគេថាជាប្រទេសចុងក្រោយគេសន្យាបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែននេះគឺប្រទេសបែលស៊ិកបានសម្រេចបង្កើនចំនួនយន្តហោះចម្បាំង F-16 ទៅឲ្យអ៊ុយក្រែននេះពី20គ្រឿងរហូតដល់ទៅ30គ្រឿងនាយករដ្ឋមន្ត្រីនៃប្រទេសបែលស៊ិកអេលិចសាំងដឺក្រូបាននិយាយថាវាដល់ដំណាក់កាលដែរអ៊ុយក្រែនត្រូវតែទទួលបានការប្រព្រឹត្ត F-16 ពីពួកបច្ចេកទេសប៉ុន្តែយ៉ាងហោចណាស់នាយករដ្ឋមន្ត្រីនេះដែលបានចុះលេខាប្រគល់ F-16 30គ្រឿងទៅឲ្យអ៊ុយក្រែនចាប់ពីចុងឆ្នាំ2024តទៅក្នុងដំណាក់កាលជំហានដំបូងនោះបានហាមមិនឲ្យកងទ័ពអ៊ុយក្រែនប្រព្រឹត្ត F-16 នេះវាយចូលខាងក្នុងនៃទឹកដីរុស្ស៊ីនោះទីដោយព្រមានពីការប្រុងប្រយ័ត្នបំផុតនៃការវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីជាមួយគ្នានេះនាយករដ្ឋមន្ត្រីនៃប្រទេសបែលស៊ិកនៅតែបានបង្ហាញពីការគាំទ្រអ៊ុយក្រែនធ្វើសង្គ្រាមការពារសេរីភាពរបស់ខ្លួនរហូតដល់ដំណាក់កាលចុងក្រោយដែលសំខាន់ទៀតនោះនាយករដ្ឋមន្ត្រីនេះបញ្ជាក់ថាមិនត្រឹមតែបញ្ជូនត្រឹមតែយន្តហោះនោះទីគឺបញ្ជូនមីស៊ីលបំពាក់ឲ្យយន្តហោះ F-16 ក៏ត្រូវទៅព្រមជាមួយគ្នាផងដែរ F-16 ជាប្រភេទយន្តហោះចម្បាំងផលិតនៅសហរដ្ឋអាមេរិកវាអាចផ្ទុកគ្រាប់មីស៊ីលបានដល់ទៅ6គ្រាប់និងវាអាចបាញ់ដោយការវាយប្រហារដោយគ្រាប់បែកបានទៀតផង F-16ត្រូវអាមេរិកផលិតវាឡើងតាំងពីទសវត្សរ៍1970ប៉ុន្តែវាបានធ្វើវិវឌ្ឍនកម្មជាច្រើនលើកមកហើយរហូតដល់វាអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរបានទៀតផងបើតាមសេចក្តីរាយការណ៍របស់ប្រភពដដែលនេះសរុបទៅអ៊ុយក្រែននឹងទទួលបានយន្តហោះ F-16 ពីប្រទេស4នេះគឺ Northwest, Hong Kong, Basic និង Denmark នោះដល់ទៅ85គ្រឿងដែលដើមឡើយមានតែ65គ្រឿងប៉ុណ្ណោះដែលត្រូវកំណត់បញ្ជូនទៅឲ្យអ៊ុយក្រែនប្រទេសដែលនឹងផ្ដល់ F-16 មុនគេទាំងអស់ទៅឲ្យអ៊ុយក្រែនដែលអាចផ្ដល់ចុងខែមិថុនាខែក្រោយនេះឬខែកក្កដាខែក្រោយទៀតនេះគឺប្រទេសដាណឺម៉ាកដាណឺម៉ាកសន្យាថានឹងបញ្ជូន F-16 មុនគេទៅឲ្យអ៊ុយក្រែនគឺចំនួនប្រមាណជា6គ្រឿងដំបូងសិនក្រោយមកទៀតគឺប្រទេសហូឡង់ហូឡង់ប្រកាសថានៅអំឡុងខែតុលាឬខែវិច្ឆិកាឆ្នាំ2024នឹងបញ្ជូន F-16 យ៉ាងតិច9គ្រឿងដំបូងទៅឲ្យអ៊ុយក្រែនគេក្រោយមកទៀតគឺប្រទេសណ័រវេសក៏បញ្ជូន F-16 តាមក្រោយផងដែរនិយាយទៅទស្សនកិច្ចរបស់លោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀស្លេតស្គីទៅកាន់ទ្វីបអឺរ៉ុបជាថ្មីម្ដងទៀតនេះលោកបានបញ្ជាក់ថាអ៊ុយក្រែនត្រូវការ F-16 រហូតដល់120គ្រឿងដែរសហរដ្ឋអាមេរិកជាប្រទេសផលិត F-16 នេះមិនទាន់ប្រកាសថាត្រូវបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែន
ក្នុងចំនួនប្រមាណគ្រឿងនោះទីប៉ុន្តែសហរដ្ឋអាមេរិកនេះជាអ្នកបើកភ្លើងឃីវឲ្យប្រទេសណាទាំងអស់ដែលមាន F-16 នៅក្នុងដៃអាចផ្ដល់ទឹកឲ្យអ៊ុយក្រែនសហរដ្ឋអាមេរិកក៏ទទួលវឹកវើអ្នកបើកបោយន្តហោះចម្បាំងជនជាតិអ៊ុយក្រែនផងដែរបើតាមដំណឹងមកថាអ្នកបើកបោយន្តហោះចម្បាំងជនជាតិអ៊ុយក្រែនដែលវឹកវើយន្តហោះចម្បាំង F-16 នៅលើទឹកដីអឺរ៉ុបក្តីនៅលើទឹកដីសហរដ្ឋអាមេរិកក្តីបានវឹកវើចាប់អស់ហើយហើយការវឹកវើជួសជុលយន្តហោះនេះក៏បានចាប់សັບគ្រប់ផងដែរនៅចុងខែមិថុនាអាចនឹងបានដឹងថាតើ F-16 នៅមកដល់នៅចុងខែមិថុនាឬក៏ត្រូវបញ្ជាពេលទៀតនោះប៉ុន្តែបើយោងតាមមេទ័ពអាការរបស់ប្រទេសអ៊ុយក្រែនបានបញ្ជាក់ថាអ៊ុយក្រែននឹងទទួលបាន F-16 ភ្លាមៗនៅប្រមាណសប្តាហ៍ទៀតនេះយ៉ាងតិចចំនួន6គ្រឿងមកដល់វគ្គដំបូងមកឲ្យអ៊ុយក្រែនរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនបានអដឹងថាវគ្គដំបូងការមកដល់ F-16 មកឲ្យអ៊ុយក្រែនគឺអាចឆាប់ឆាប់បំផុតនេះរុស STEM អូមរ៉ូបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីថ្ងៃច័ន្ទក្នុងសប្តាហ៍នេះថា F-16 របស់ពួកបច្ចាំប្រទេស4ប្រទេសនេះដែលសន្យាមកឲ្យអ៊ុយក្រែននេះអាចនឹងមកដល់ឆាប់បំផុតព្រោះវាត្រូវការឆ្លើយតបចំពោះការវាយលុកកាន់តែខ្លាំងពីសំណាក់កងទ័ពរុស្ស៊ីមកលើទឹកដីនៃប្រទេសអ៊ុយក្រែនដែលរុស្ស៊ីបើកប្រមាថការវាយបកខ្លាំងខ្លាណាស់ហើយពង្រីកសមរភូមិនៅភាគខាងជើងប្រទេសទៀតផងលោករដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនរ៉ូស្តាមអ៊ីមេរ៉ូបានបញ្ជាក់ថាបើ F-16 មកដល់ដៃអ៊ុយក្រែនឆាប់បំផុតនោះវាយ៉ាងហោចណាស់នឹងជួយទប់ស្កាត់ការរុលយ៉ាងខ្លាំងរបស់កងទ័ពរុស្ស៊ីផងដែរនៅសមរភូមិភាគខាងកើតក្តីភាគខាងត្បូងនិងភាគខាងជើងប្រទេសនេះលោកទទួលថាអ៊ុយក្រែនត្រូវការ F-16 ជាបន្ទាន់នៅពីនេះហើយបើបាន F-16 មកដល់ដៃអ៊ុយក្រែននោះអ៊ុយក្រែនសន្យាថានឹងប្រើប្រាស់វាឲ្យមានប្រសិទ្ធភាពអ្នកបើកបរយន្តហោះ F-16 ជាជនជាតិអ៊ុយក្រែននោះបានបញ្ជូនទៅវឹកវើបោះបើកបរនៅលើទឹកដីនៃប្រទេសអឺរ៉ុបមួយចំនួនមានដូចជាលើទឹកដីនៃប្រទេសរ៉ូម៉ានឌីនៃប្រទេសអង់គ្លេសផងដែរនោះគឺពួកគេមានជំនាញក្នុងការប្រើប្រាស់យន្តហោះចម្បាំងរួចទៅហើយពួកគេសិតតែជាអតីតអ្នកបើកយន្តហោះមិចចំនួនសម័យសហភាពសូវៀតគឺថាអ្នកបើកបរ F-16 ជនជាតិអ៊ុយក្រែននេះបានសាឡាបងប្រើប្រាស់ F-16 នេះហោះកាត់ប្រទេសអ៊ុយក្រែនជាច្រើនរួចមកហើយហើយមកពេលខ្លះពួកគេបើកហោះកាត់ទីតាំងសមរភូមិដែលកំពុងប្រយុទ្ធគ្នាទៀតផងគឺជាការសំយុទ្ធនៃការបើកបរ F-16 នេះដោយវាហោះចេញពីទឹកដីនៃលំហអាកាសប្រទេសរូម៉ានីយ៉ាងណាពេលនេះរុស្ស៊ីនៅតែព្រមានថាបើ F-16 នេះមកដល់គឺរុស្ស៊ីនឹងបាញ់កំទេចតិចទាំងអស់ឲ្យតែ F-16 នេះនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនគេពុំដឹងថាតើមូលដ្ឋានទ័ព F-16 ស្ថិតនៅលើទឹកដីអ៊ុយក្រែនឬក៏នៅលើទឹកដីនៃប្រទេសជិតខាងតែគេរំពឹងថាប្រទេសប៉ូឡូញទំនងនឹងក្លាយទៅជាមូលដ្ឋានចុះចតរបស់ F-16 ទីក្រុងមូស្គូបានព្រមានថាប្រទេសណាក្រោយដែលអនុញ្ញាតឲ្យ F-16 ចុះចតនៅពេលដែល F-16 ហោះបើកការវាយប្រហារលើលំហអាកាសប្រយុទ្ធនិងយន្តហោះចម្បាំងរបស់រុស្ស៊ីនោះគឺគោលដៅដែល F-16 ជ្រកកោននោះក៏ត្រូវវាយប្រហារផងដែររុស្ស៊ីប្រកាសថាដំបូងគេត្រូវបញ្ជូន Su-35 ទៅបើកការវាយប្រហារជាមួយនឹង F-16 នៅលើលំហអាកាសនៃប្រទេសអ៊ុយក្រែនដែលអ្នកជំនាញមើលឃើញថារុស្ស៊ីអាចនឹងបញ្ជូន Su-35 នោះដើម្បីធ្វើតេស្តកម្លាំងអនុភាពរបស់ S-16 របស់ពួក